អាចទៅណាចាញ់ដល់ពីលើមើលខ្លួនឯងអូហើយហើយរងទៅអានេះឃើញស្មារតីទៅនេះហេណៃឈូហ៊ីលសាវាខាងអរណាបាទបាទខ្ញុំមិនអូនេះអានេះមួយទៀតលោកហូហូនេះទៅឈរអត់មានមានណាគេឈរបិទណាទៅអរេអាពីលហើយមុននេះអាពីលហើយមុននឹងបាយតែនឹងបាយបាទបាល់គោមទៀតដល់លើហើយណាបាទមកក្រុមគេឲ្យបាល់ទៅបាល់មកដល់ក្រុមទីមកអារ៉ាមែនលេខចូលមកលើហើយនេះបាត់បាល់ខាងគេបានបាល់ហើយមិនបើកមកក្រុមមិនបើកឡើងទៅលើហ្នឹងនេះហត់ដល់ហើយបើកទៅលើហ្នឹងមិនមានការពារវិញហ៎ពីគេនេះមកគេធ្វើចុះណាទៅពីគេគេហើយគេទុកបាត់ចាស់ពីដើមហើយធ្វើចុះណាយើបដាត្រង់នោះកាត់ចេញមកក្រៅឲ្យគេទាត់បើក្រោមវិញណាអូណាទុកបាល់ទៅវិញចំណេញខ្លួនឯងចុះណាមកយកបាល់ណារុកហ่ะអត់ពោះក្បាលទេលេងបាល់ប្រាប់ថាចុះមកក្រោមតែក្រុមតាងមកយល់ឲ្យបងសាងអស់គ្នាទេថាលេងចឹងមិនអត់បានមកស្គីលអើលឿនពេលមករត់ត្របាត់ទុកបើកបែរទៀតគេអូយហូតតែបែរទៅលេងម្នាក់ឯងគេបីមួយណាស់ឯងលេងចឹងស្គប់តែម្ដងនៃលេងស្អែកកើតហូតទៅរត់បាល់គេបើថាត្រូវបែរបានមិនបែរស្គាល់ទេហើយពេលរត់នឹងមើលក្រោយគេមកអត់បើបាល់ស្អាតចឹងអាមានអោយអង្គគេស្រួលអត់ទេលោតលោតអរងបាល់ឯនេះខាងណារត់ទៅកូនទី1តែរត់ទៅខ້ອຍចាំទីឯងពេលគេបដាបាល់រត់ទៅបាល់ពុកបាល់ហើយបាល់គេអញអញទៅលោតហើយនេះសៃដល់ហើយសៃទេអូនេះបានបាល់បដាទៅគេក្រមែនបដាទៅក្រៅណាអាណាទៅលេងទៅក្រោយក្រៅណាមានបដាចឹងនេះណាដាក់ចូលក្នុងហើយបដាទៅក្រៅមិនស្អីដាក់ចូលក្នុងឲ្យគេចេញចូលណាទៅក្រៅត្រុកទៅមកតាន់គេស្អីចឹងឲ្យបាល់ឲ្យល្អទីមើលទៀតបាល់ល្អមួយសោះទុកបាល់បានមិនទុកទេ
្រង់លោកណានេះអែលកុំឡើងទៅរួចមកហើយគឺតម្លាក់មកដូចតាភីយ៉ាងមានឡើងដល់លើមានតាភីលីបាមានឡើងដល់លើទេអែមកថាទៅបែបបាល់មានលាក់មកក្រុមអស់ជួបបាល់បានមកទៅមានតែឈប4លើទេឯងតាភី2ថាដេញរួចអូខេឡើងចាប់ដល់ចិត្តជាអោយស្អីបាច់បាទផ្ទះបាល់ឲ្យស្រួលពីបាច់បាច់ទៅបាច់ដល់ទៅណាភាមភាមណាចូលទៀតអាជួយឲ្យភ្លេចអស់ខ្លួនឯងឲ្យលោកហូចដល់ទឹកបាល់ឲ្យរត់ធូរអញ្ចឹងឯងថយក្រោយមកយកបាល់ទឹកឯងលឿនវាលាមិនចារត់ស្បែកកាត់យើងទៀតអាតាដាចាំអញ្ចឹងហើយហូចចាំទៀតអត់បានទឹកបដាគេបដាគេហូចចេញស្កត់អាមុខលោអាទេទេអូអានេះចោលអាយលោតអូលោតហើយអានេះឯងកែសាយកទៅកាមេរ៉ាអាហួយលេងក្នុងម៉ែតាក្រៅនេះបណ្ដាឲ្យត្រូវក្រៅលោតហើយហើយអញដាអញដាឲ្យស្អីគ្រប់គូថ្នាក់អានេះវាតាមវាមុនគ្រប់អាឃើញយើងអត់ទៅរោមិនចឹងហូបហើយបាទនេះអាកដែលលុនដល់ទៅអាគ្រប់ទៀតថ្មីអានេះថ្មីមួយហើយអេទៅអត់ទៅទៀតអានេះអាទីឯងលេខ3ឯងមកលេខ3ហងៃមានធ្វើគោះក្បាលហ៎បានមួយថ្ងៃមួយថ្ងៃរួចតែត្រូវមួយតោះគេគេរោឡាគេទៅតាមណាអើលេងលេងអត់ទេអត់ទេរោណា